រន្ទះបាញ់ពលរដ្ឋស្លាប់2នាក់និង5នាក់ទៀតរងរបួសធ្ងន់ស្រាលខណៈកំពុងព្រោះស្រូវមនុស្ស7នាក់ក្នុងនោះ2នាក់បានស្លាប់នៅនឹងកន្លែងចំណែក2នាក់ទៀតរបួសធ្ងន់និង3នាក់ផ្សេងទៀតរបួសស្រាលដោយសាររន្ទះបាញ់ខណៈជនរងគ្រោះកំពុងនាំគ្នាព្រោះស្រូវហេតុការណ៍ខាងលើនេះបានបង្កឲ្យមានការផ្ញើផ្អើលកើតឡើងកាលពេលវេលាម៉ោង3រសៀលថ្ងៃទី19ខែឧសភាឆ្នាំ2024នៅចំណុចខាងត្រពាំងតាងិន300ម៉ែត្រស្ថិតក្នុងភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យលោកវរៈសណីឯកបឹកកំហៀអធិការនគរបាលស្រុកភ្នំស្រុកបានឲ្យដឹងថាជនរងគ្រោះដោយសាររន្ទះបាញ់រមៀនមួយឈ្មោះជនភៀសភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យស្លាប់ពីឈ្មោះថ្លាងធាភេទប្រុសអាយុ25ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យស្លាប់3ឈ្មោះយ៉ងបែនភេទប្រុសអាយុ60ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យរបួសធ្ងន់4ឈ្មោះប៊ុនរាភេទប្រុសអាយុ40ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យរបួសធ្ងន់5ឈ្មោះដុំឆាត់ភេទប្រុសអាយុ56ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យរបួសធ្ងន់6ឈ្មោះសុកមៀកភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យរបួសស្រាលនិង7ឈ្មោះជ្រឹងតុនភេទប្រុសអាយុ49ឆ្នាំរស់នៅភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យរបួសស្រាលលោកអធិការបានបញ្ជាក់ថានៅមុនពេលកើតហេតុជនរងគ្រោះទាំង7នាក់បានទៅព្រោះស្រូវនៅចំណុចត្រពាំងតាងិនខាងជើងភូមិអំពិលកោងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យស្របពេលនោះនៅវេលាម៉ោងប្រហែលជា3រសៀលមានធ្លាក់ភ្លៀងរលឹមស្រិចស្រិចលេឡំជាមួយផ្គររន្ទះយ៉ាងខ្លាំងជនរងគ្រោះទាំងនោះបាននាំគ្នារត់ទៅជ្រកនៅក្រោមម្លប់ដើមស្ដៅមួយដើមនៅក្បែរនោះក៏ស្រាប់តែរន្ទះបាញ់បណ្ដាលឲ្យ2នាក់ស្លាប់នៅនឹងកន្លែងចំណែក2នាក់ទៀតរងរបួសធ្ងន់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកស្រុកភ្នំស្រុកនិង3នាក់ទៀតរងរបួសស្រាលព្យាបាលនៅផ្ទះចំណែកជនរងគ្រោះដែលត្រូវក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណីសូមបញ្ជាក់ថានៅស្រុកភ្នំស្រុកក្នុងសប្តាហ៍ខែនេះមានករណីរន្ទះបាញ់2ករណីជាប់គ្នាក្នុងនោះសត្វគោ3ក្បាលបានងាប់និងមនុស្ស2នាក់ស្លាប់របួសធ្ងន់2នាក់របួសស្រាល3នាក់សាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ